សមាគមសម្ព័ន្ធយុវជនដើម្បីសន្តិភាពសាខាខេត្តបន្ទាយមានជ័យបាននាំយកអំណោយមនុស្សធម៌និងឧបករណ៍សិក្សាចែកជូនសិស្សានុសិស្សនៅស្រុកស្វាយជែកខេត្តបន្ទាយមានជ័យបន្ទាយមានជ័យនៅថ្ងៃពុធទី26ខែសីហាឆ្នាំ2026គណៈប្រតិភូនាំមុខដោយលោកឈុនវីរៈប្រធានសមាគមសម្ព័ន្ធយុវជនដើម្បីសន្តិភាពប្រចាំខេត្តបន្ទាយមានជ័យនិងជាតំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតសុកច័ន្ទភក្តីប្រធានសមាគមឯកឧត្តមបណ្ឌិតឌឹមសុខុនអគ្គលេខាធិការសមាគមនិងទីប្រឹក្សាជាន់ខ្ពស់សមាគមបានអញ្ជើញចុះជួបសំណេះសំណាលនិងនាំយកអំណោយមនុស្សធម៌រួមទាំងសម្ភារៈសិក្សាជាច្រើនមុខទៅប្រគល់ជូនដល់សិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូស្ថិតនៅក្នុងភូមិរងចាំស្រុកស្វាយជែកខេត្តបន្ទាយមានជ័យដើម្បីចូលរួមចំណែកលើកកម្ពស់វិស័យអប់រំនៅតំបន់ដាច់ស្រយាលអ្នកចូលរួមក្នុងសកម្មភាពនេះមានឈ្មោះដូចតទៅ1លោកឈុនវីរៈប្រធានសមាគមសម្ព័ន្ធយុវជនដើម្បីសន្តិភាពខេត្តបន្ទាយមានជ័យ2លោកហៅតូទីប្រឹក្សាសមាគម3លោកពៅជីណៃប្រធានផ្នែក4លោកសុកហៃប្រធានគម្រោង5លោកសុផលអនុប្រធានគម្រោង6លោកជួងសុវណ្ណអាងទីប្រឹក្សានិងផ្នែកព័ត៌មាន7លោកលឹមខេងអ្នកយកព័ត៌មាន8លោកលយខុតសមាជិក9លោកវាយង៉ែតសមាជិក10លោកលឹមថៃសមាជិក11លោកលឹមវុធីសមាជិក12លោកគង់ហេងប្រធានកម្មវិធី13លោកអឹមសវណ្ណថាអនុប្រធានកម្មវិធី14លោកអឹមវណ្ណា15លោកហេងឌឿនពុកម៉ែបងប្អូនណាខ្លះដែលកំពុងតែមានបញ្ហាសរសៃជាប់សរសៃក្រិចថ្លោះឈឺឆ្អឹងខ្នងគៀបឌីសឈឺចង្កេះចុករយពេញទាំងខ្លួនប្រាណសាកម៉ាស្សាសាកផលិតផលនេះផលិតផលនោះហើយតែមិនបានផលនៅតែមានអាការៈឈឺចុកពិបាកដើរពិបាកដេកពិបាកឈរពិបាកអង្គុយជាដើមមិនថាបងប្អូនមានបញ្ហាសរសៃយូរខែឆ្នាំប៉ុណ្ណាសាកច្រើនវិធីហើយតែមិនបានផលពុកម៉ែបងប្អូនអាចមកជួបជាមួយលោកគ្រូសរសៃឈុនវីរៈបានដែលមានទីតាំងនៅក្រុងប៉ោយប៉ែតជាប់កាស៊ីណូផ្កាយ5វត្តអូលោកគ្រូមានជំនាញច្បាស់លាស់ក្នុងការព្យាបាលតពីជីតាតាមមកឪពុកតមកដល់កូនចំនួនបញ្ហាសរសៃគ្រប់ប្រភេទទាំងបញ្ហាជាប់គៀបសរសៃក្រិចថ្លោះគ្រប់កន្លែងតែម្ដង16លោកខឿនតារា17លោកតក់ណារិត18អ្នកស្រីចិនសុផល19អ្នកស្រីអៀងស្រីនី20អ្នកស្រីមុំណាត21អ្នកស្រីសុកសាន22អ្នកស្រីគឹមសុភ័ណ្ឌ23អ្នកស្រីផាឡែន24អ្នកស្រីអឹមស្រីមិញ25អ្នកស្រីខុតសុភីប26អ្នកស្រីស៊ីមពៅ27លោកវត្តរិន28លោកចម្រើនភិរុន29លោកឈុនពេជ្រ30លោកឆេងសុភីប31លោកចិនហេង32លោកខឹមអែល33លោកអៃសៀងហឿន34អ្នកស្រីរដ្ឋាសុកលីតា35លោកហ៊ុនសុផាន36ប្រដេជគុណខូនវិជាគង់នៅវត្តទួលពង្រ37ប្រដេជគុណហងថៃសុយុទ្ធ37ប្រដេជគុណហងថៃយុទ្ធគង់នៅវត្តទួលពង្ររួមទាំងសមាជិកសមាជិកានិងអ្នកក្រុមការងារនៃសមាគមសម្ព័ន្ធយុវជនដើម្បីសន្តិភាពសាខាខេត្តបន្ទាយមានជ័យទាំងអស់ផងដែរបាននាំយកអំណោយមនុស្សធម៌និងសម្ភារៈមួយចំនួនជូនដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សដែលមានទីតាំងស្ថិតនៅក្នុងភូមិរងចាំឃុំស្លោកក្រាមស្រុកស្វាយជែកខេត្តបន្ទាយមានជ័យសម្ភារៈដែលយកមកចែកជូននៅក្នុងពេលនេះមានដូចជាមីឆា235ប្រអប់នំប៉័ង110ដើមទឹកសុទ្ធ230យួរលោកគ្រូក៏មានថ្នាំរឹត100ជា1000និងថ្នាំថប់ដើម្បីសម្រួលសរសៃក្រៅពេលព្យាបាលថែមទៀតឆាតចូលពេកដើម្បីប្រឹក្សាយោបល់ជាមួយលោកគ្រូឬខលមកកាន់លេខទូរស័ព្ទខាងលើកាតាប173ប៊ិច350ដើមខ្មៅដៃ350ដើមសៀវភៅសរសេរ525ក្បាលរួមទាំងជួយឧបត្ថម្ភថវិកាសរុប520000រៀលនៅក្នុងនោះបានជួយឧបត្ថម្ភជូនដល់លោកគ្រូអ្នកគ្រូចំនួន4រូបម្នាក់ទទួលបាន100,000រៀលនិងនាយកសាលាចំនួន120,000រៀលសម្ភារៈរូបវ័ន្តសហគមន៍ការបរិច្ចាគម៉ាស៊ីនបញ្ចាំងរូបភាពចំនួន1គ្រឿងតម្លៃ$300សម្រាប់បម្រើដល់ការបង្រៀននិងរៀននៅក្នុងសាលាបន្ថែមពីនេះ
លោកឈុនសុភាពវីរៈស្នេហ៍ឯកនិងជាស្នងការរងនគរបាលខេត្តបាត់ដំបងក៏បានចូលរួមចំណែកឧបត្ថម្ភកាបូបសិស្សបន្ថែមចំនួន100កាបូបផងដែរសកម្មភាពនេះមិនត្រឹមតែជាការចែករំលែកនៅសម្ភារៈនៅថវិកាប៉ុណ្ណោះទេប៉ុន្តែជាការផ្ដល់នូវស្នាមញញឹមក្តីសង្ឃឹមនិងការលើកទឹកចិត្តយ៉ាងជ្រាលជ្រៅដល់កុមារាកុមារីនៅតំបន់ជនបទឲ្យខិតខំប្រឹងប្រែងប្រសើបយកចំណេះដឹងដើម្បីក្លាយជាទំពាំងស្នងឫស្សីដ៏រឹងមាំសម្រាប់ប្រទេសជាតិនាពេលអនាគត